Ok, số đây khi ngày năng dương mình dạy bị what if analysis nóក្នុង Excel bạn thả tới ấy cái if analysis. Ok, dương chập đàm màu nóក្នុងនេះnóក្នុង if analysis ក្នុង Excel ហ្នឹងគឺវាមាន3ចំណុចសំខាន់វាមានgoal sheet data table ហើយនឹងមួយទៀតគឺ scenario management. អូខេតើ3ហ្នឹងវាខុសគ្នាមិនទៅអូខេខ្ញុំសូម show slide laser អូខេណោះតើតើមួយ goal sheet ហ្នឹងគឺយើងព្យាយាមទៅរក target ដែលយើងមានtarget បែបហ្នឹងតើយើងត្រូវធ្វើម៉េចឬក៏ករណីនៅក្នុងតើតើមួយ scholarship មួយហ្នឹងគឺដើម្បីយើងរក្សា scholarship បានតបាន grade A អញ្ចឹងបើយើងមានបន្ទុកផ្សេងហើយយើងនៅសល់ final ចុងក្រោយមួយតើយើងត្រូវធ្វើ final យ៉ាងតិចបំផុតប៉ុន្មានដើម្បីឲ្យយើងនៅតែបាន grade A បាទនេះខ្ញុំនឹងបញ្យល់បន្ថែមណាបាទហើយនឹងមួយទៀតគឺតទៅមួយ data table ហ្នឹងគឺយើងព្យាយាមប្រៀបធៀបដូចក្នុងនេះយើងគេនិយាយពី compare purchase scenario គឺយើងប្រៀបធៀបរវាង model A និង model B ហើយនឹងការបង់ប្រចាំឆ្នាំតើបើសិនជា model A គឺយើងបង់តិចជាង model B ណាបាទហើយនឹងតម្លៃ interest របស់វាក៏ទាបជាងដែរអញ្ចឹងគឺប្រៀបធៀបជាមួយគ្នាអញ្ចឹងគឺមានប្រៀបធៀបច្រើនទៀតជាមួយយើងនឹងនិយាយពីលម្អិតទៅមួយហ្នឹងនឹងចុងក្រោយគេគឺ scenario manager ហ្នឹងគឺតាក់ទងជាមួយនឹង plan ដូចជានៅក្នុងនេះអញ្ចឹងតាក់ទងមួយនឹង trip មួយអញ្ចឹងទៅគេអាចមាន plan compare គ្នា A B C ឬក៏មានលើសពីហ្នឹងដូចជានៅក្នុងនេះគឺមាន base case មាន likely ហើយនិង worst case តើបើសិនជាយើងយក worst case ទៅតើយើងត្រូវអស់លុយប៉ុន្មានអីផ្សេងអញ្ចឹងណាបាទចាំមើលយើងនិយាយបន្ថែមអញ្ចឹងនៅក្នុង what if analysis ហ្នឹងគឺមាន3គឺមាន goal sheet data table ហើយនិង scenario manager បាទណាយើងមានសំណួរ3ធំនៅក្នុងនេះគឺទី1តើតទៅមួយនឹង scholarship how do I keep my A grade ណាតើតទៅជាមួយនឹង scholarship មួយមិញហ្នឹងដល់ពេលមួយទៀតតើតទៅមួយ data table ហ្នឹងគឺ how can I afford a new motorbike គេណាតើតទៅមួយបងមលុះអញ្ចឹងតើបើសិនជាយើងសំលុយបាន$50ក្នុងមួយខែអញ្ចឹងយើងអាចយក50ហ្នឹងទៅបង់មលុះបានម៉ូតូបែបណាអញ្ចឹងទៅឬក៏គួរតែបង់ប្រហែលឆ្នាំឧទាហរណ៍ណាបាទនឹងតើតទៅមួយទៀតតើទៅមួយនឹងthe social line ហ្នឹងតើ how much will that trip to Kampot cost ណាតើយើងគួរតែចាយលុយប្រហែលទៅលើការ trip មួយនឹងទៅកំពតអញ្ចឹងអាចមាន3 scenario អញ្ចឹងទៅទី1រៀងល្មមទី2ល្អអញ្ចឹងទៅហើយនឹងទី3រៀងពិបាកបន្តិចដោយសារយើងចង់អស់លុយតិចអាហ្នឹងគឺការប្រៀបធៀបរបស់វាអូខេណានេះគឺនិយាយពី3តាក់ទងជាមួយនឹង what if analysis អូខេយើងចូលមកដល់ goal sheet អញ្ចឹងនៅក្នុង goal sheet ហ្នឹងគឺតាក់ទងជាមួយនឹង the target hit អូខេនៅក្នុងនេះគេថាយើងចង់រក្សា scholarship របស់យើងតើយើងបាន grade A ឬក៏បានបន្ទុក85ណាអញ្ចឹង current grade របស់យើងឧទាហរណ៍ដូចមាន attendance មាន class មាន quiz ផ្សេងបូកចូលគ្នាហើយគឺបាន72ហើយយើងនៅសល់មួយទៀតចុងក្រោយគេគឺ final ចានៅសល់ final អញ្ចឹងនៅក្នុងហ្នឹងតើយើងត្រូវធ្វើ final ឲ្យបានតិចបំផុតប៉ុន្មានដើម្បីឲ្យតែរក្សា grade A របស់យើងអញ្ចឹងយើងអាចធ្វើបាន20 30ឬ20ឬក៏17 18 10អីយ៉ាងណាបើយើងធ្វើបាន10អត់បានទេ11 12 13អញ្ចឹងឬក៏យើងធ្វើបានពេញគឺបន្ទុកវា20ពេញអញ្ចឹងពេលខ្លះពេញយ៉ាងបាក់ដែរអញ្ចឹងយើងអាចកំណត់ថាឥឡូវខ្ញុំធ្វើយ៉ាងហោចណាស់ខ្ញុំធ្វើឲ្យបាន15អីយ៉ាងទៅឬក៏តិចបំផុតប៉ុន្មានដើម្បីខ្ញុំនៅតែបាន grade A បាទហ្នឹងគឺតកតងជាមួយនឹង goal sheet នៅក្នុងនេះអូខេនៅក្នុងរបស់វាគឺយើងត្រូវមានពឹងបង្កើត column មកយើងមាន assign column A B អានេះ column A B ណា row 1 2 3 4 5ចឹងទៅអានេះគឺជាឈ្មោះ header របស់វា label ហើយនឹង value អញ្ចឹងយើងមាន assignment ណាយើងមាន midterm អញ្ចឹងនឹងសល់ចុងក្រោយគេគឺ final របស់វាអញ្ចឹងតបើទាំងអស់ហ្នឹងបូកចូលគ្នាទៅគឺបាន100ពេញអញ្ចឹងយើងបាន assignment 30 midterm size 2បូកចូលគ្នា72តើយើង final តិចបំផុតប៉ុន្មានដើម្បីឲ្យបាន75ទៅតាមគោលដៅរបស់យើងអូខេអានេះគឺតកតងជាមួយនឹងយើង
raw minimum របស់វាណាបាទអូខេអញ្ចឹងវិធីធ្វើរបស់វាគឺយើងត្រូវធ្វើតាក់ទងជាមួយនឹងមិញហ្នឹងហើយយើងចូលទៅ what if analysis ហើយយើង set មកថា cell យើងមួយណាដែលយើងចង់ដូរបន្ទាប់មកយើងចង់បានតម្លៃប៉ុន្មានហើយយើងចង់ដូរអីគេហើយយើងចុច OK ទៅយើងនឹងបានបន្ទុក13អូខេណោះអូខេខ្ញុំនាំពួកយើងទៅធ្វើ practice ទាំងអស់គ្នាអញ្ចឹងដំបូងឡើយយើងចូលក្នុង Excel មកអូខេយើងបើក blank មួយមកអូខេណោះអញ្ចឹងទី1ខ្ញុំស៊ូមបន្តិចអូខេអញ្ចឹងទី1គឺយើងតាក់ទងជាមួយនឹង label អូខេហើយនឹង values អូខេ label របស់យើងគឺ assignment អូខេអានេះគឺ out of 30អូខេខ្ញុំ double click វាមកឲ្យវាធំបន្តិចបន្ទុកវាយើងបានបន្ទុកពេញអូខេមួយទៀតគឺ midterm out of 50អូខេបន្ទុកយើងបានតែ42ទេដល់ពេលចុងក្រោយគេគឺ final exam out of 20អូខេណោះអានេះគឺយើងអត់ដឹងទេយើងអត់ដឹងអីគេយើងអាចដាក់0ចោលឬទុកតនេចោលអញ្ចឹងបានទេដល់ពេលចុងក្រោយគេរបស់វាគឺ total score total score របស់យើងអត់ទៅសេ100ទេយើងអត់ត្រូវសេ100ពេញទេគឺយើងត្រូវប្រើសម័យកាលដើម្បីឲ្យវាជួយគណនាឲ្យយើងអញ្ចឹងយើងប្រើ sum មកហើយយើងទាញវាយកមកដាក់3ហ្នឹងមកអូខេឬក៏យើងអាចចុចលើទាំងអស់ហ្នឹងយើងចូលទៅក្នុង auto sum អូខេវាចេញ auto sum នេះអូខេដែលតាមคลิกលើ3ហ្នឹងអញ្ចឹងយើងអត់ត្រូវទេចុច sum អីយើងចុចទាំងអស់ហ្នឹងមកអូខេណាហើយយើង auto sum វាមកអូខេណោះនៅក្នុងនេះដោយសារខ្ញុំអត់ដាក់វាខ្ញុំដាក់0ចុះដើម្បីឲ្យវាចេញ auto sum អូខេត្រូវណាអញ្ចឹងវានឹងសេរូបមុនឲ្យយើង3ហ្នឹងអូខេស្មើតាំងពី B2 រហូតដល់ B4 អូខេអញ្ចឹងនៅពេលដែលយើងចង់បានវាចង់ប្រើ Go Sheet មួយហ្នឹងខ្ញុំសុំដាក់ឈ្មោះវាមួយចុះGo Sheet អូខេអញ្ចឹងគឺទី1យើងទៅសេវាឲ្យបានចេញបែបហ្នឹងមកអូខេខ្ញុំដាក់នេះពណ៌វាលេង style វាបន្តិចចុះអូខេខ្ញុំឧទាហរណ៍ខ្ញុំឆ្លាញ់បែបនេះមួយនេះ total ខ្ញុំយកមួយនេះចុះអូខេអញ្ចឹងគោលដៅរបស់យើងគឺចង់រកអ្នកតើម៉ានតិចបំផុតម៉ានដើម្បីឲ្យខ្ញុំបាន85នៅតែ grade A ដែរអញ្ចឹងវិធីដែលគេធ្វើគឺគេចូលទៅក្នុង data what if analysis ហើយយើង click យក go sheet អូខេអញ្ចឹងទី1 set cell អញ្ចឹង cell មួយណាគឺ cell មួយនេះអូខេគឺជា cell ដែលយើងចង់ឲ្យវារកថាតើបានប៉ុន្មានអញ្ចឹងយើងចង់ឲ្យ cell ហ្នឹងបានបន្ទុកប៉ុន្មានគឺបានបន្ទុក85អូខេចង់ឲ្យ cell ហ្នឹងបានបន្ទុក85តើយើងអង្គុយដូរអីដើម្បីឲ្យអាហ្នឹងវា85អញ្ចឹងគឺយើងដូរនេះអូខេយើងសួរសំណួរនេះអានេះគឺជាសំណួរដែលយើងតើ final យើងគួរតែប៉ុន្មានដើម្បីឲ្យ cell មួយនេះបានបន្ទុក85អូខេបន្ទាប់មកយើងចុច OK មកនេះអូខេវាចេញមកហើយយើងចុច OK មកនេះអញ្ចឹងយើងត្រូវតែធ្វើឲ្យបានបន្ទុកយ៉ាងហោចណាស់13បន្ទុកដើម្បីវាបាន85អានេះគឺតាក់ទងជាមួយនឹង Go Sheet ណាគឺតាក់ទងជាមួយនឹងតើ minimum របស់វាគួរតែប៉ុន្មានអូខេណោះអញ្ចឹងអូខេនឹងតាក់ទងមួយ Go Sheet អញ្ចឹងយើងអាចបន្តទៅមុខទៀតគឺតាក់ទងជាមួយនឹង data table ក្នុងនោះ data table គឺតាក់ទងជាមួយនឹងការប្រៀបធៀបស្រៀងពពួកប្រភេទ table ណា table អូខេចឹងនៅក្នុងនេះគេអាចនិយាយពី payment monthly payment ហើយនិង interest អីចឹងទៅយើងកាន់តែខ្ចីគេច្រើនខែណាលុយរបស់យើងក៏ interest របស់យើងក៏ត្រូវតែ pay ច្រើនតាក់ទងមួយការប្រាក់របស់យើងក៏ត្រូវ pay ច្រើនដែរបាទអូខេណោះអញ្ចឹងនេះគឺតាក់ទងជាមួយនឹងឧទាហរណ៍ថាយើងជាសិស្សចឹងយើងចង់ខ្ចីលុយគេទិញឬក៏បង់មលុះម៉ូតូឧទាហរណ៍ណាអត់ណែនាំឲ្យទៅបង់មលុះម៉ូតូតែគ្រាន់តែជាឧទាហរណ៍អូខេណោះអញ្ចឹងខ្ញុំសូមបង្កើត cell មួយទៀតចុះខ្ជិលធ្វើ2 3អូខេអញ្ចឹងខ្ញុំដាក់វាថា data table អូខេអញ្ចឹងខ្ញុំ zoom វាដែរមក
ខ្សែទី1ខ្ញុំដាក់ label ដែរអូខេទី2 values តម្លៃរបស់យើងមួយតាក់ទងជាមួយនឹង Honda trim របស់យើង មានតម្លៃប៉ុន្មានអូខេអាចតម្លៃឡូវអាចលើសហ្នឹងប៉ុន្តែខ្ញុំដាក់ប៉ុណ្ណឹងសិនចុះ 1500 អូខេអានេះគឺជាដុល្លារណាខ្ញុំដាក់ currency អូខេបន្ទាប់មកគឺ annual interest rate អូខេគឺ rate ប្រចាំឆ្នាំរបស់វាគឺ 12% អូខេណាឥឡូវហ្នឹងប្រយ័ត្នបន្តិចតាក់ទងមួយ 12% ហ្នឹងយើងសេ 12% ហ្មងក៏បានយើងប្រយ័ត្នតែដាក់ 12 ហើយដូរវាទៅជាភាគរយប្រយ័ត្នកន្លែងហ្នឹងគឺវាឡើងទៅជា1200% បាទអញ្ចឹងប្រយ័ត្នលើហ្នឹងយើងដាក់ 12 ហើយភាគរយទៅវានឹងវាហៅអូតូធ្វើឲ្យយើងបាទហើយនឹងមួយទៀតតាក់ទងជាមួយនឹង loan term បាទឬក៏គេហៅថា month អូខេយើងខ្ចីប៉ុន្មានខែវាគិតជាឆ្នាំក៏បានដែរអញ្ចឹងរូបមន្តហ្នឹងដល់ពេលខាងនេះតាក់ទងមួយនឹង monthly payment អូខេចឹងណាចឹងយើងអាចអានេះនៅក្នុងតាក់ទងមួយ monthly payment ហ្នឹងគឺយើងត្រូវប្រើរូបមន្តយើងអាចសរសេររូបមន្តហ្មងក៏បានឬក៏យើងចូលក្នុង formula យើងទៅរករូបមន្ត finance មកគួរតែមានរូបមន្តមួយឈ្មោះថា PMT ណាអញ្ចឹងទី1 rate វាប៉ុន្មាន rate វាគឺនេះ rate ប៉ុណ្ណេះដោយសារតែ rate ក្នុងនេះគឺជា annual rate ដល់ពេលយើងសួរជា monthly យើងត្រូវតែយកវាចែកនឹង12អូខេដល់ពេលមួយទៀតតាក់ទងជាមួយនឹងចំនួនខែដែលយើងចែកជា12ហើយគឺតាក់ទងជាមួយខែគឺចំនួនខែគឺយើងចុចលើ cell B4 ហ្នឹងណាយើងអត់វាយបញ្ចូលទេតែវាយបញ្ចូលវាអត់ dynamic ទេតែពេលទៀតគឺតាក់ទងជាមួយនឹងតម្លៃអញ្ចឹងយើងคลิกលើតម្លៃហ្នឹងមកអញ្ចឹងคลิกលើតម្លៃហ្នឹងបើសិនយើងคลิกលើវាពេលដែលយើងឃើញ result របស់វានឹងចេញដកអូខេវានឹងចេញដកដោយសារតែវាអូតូចេញជាគេហៅគេពួក accounting អញ្ចឹងទៅវានឹងចេញសញ្ញាហ្នឹងបើយើងដាក់ជា general ឬក៏ currency វានឹងចេញដកអញ្ចឹងបើសិនជាយើងអត់ចង់ឲ្យវាចេញដកទេកន្លែងហ្នឹងយើងសរសេររូបមន្តរបស់វាយើងត្រូវដាក់សញ្ញាដកពីមុខ value មកវានឹងចេញបូកវានឹងគុណឲ្យយើងវិញហើយបាទអញ្ចឹងនេះគឺជាតម្លៃដែលយើងត្រូវបង់ប្រចាំខែណាយើងប្រចាំបង់12ខែទៅយើងនឹងបានគុណទៅយើងនឹងដឹងថាយើងត្រូវបង់គេប៉ុន្មានរយៈពេលមួយឆ្នាំហ្នឹងអូខេណោះអានេះគឺតាក់ទងមួយនឹងតម្លៃធម្មតាយើងអាចដូរ style របស់យើងអូខេដល់ចុះអូខេណោះអូខេបន្ទាប់មកនៅក្នុងនេះខ្ញុំចង់ដឹងថាចុះបើខ្ញុំបង់គេ24ខែឬក៏2ឆ្នាំ3ឆ្នាំតើខ្ញុំត្រូវបង់មួយខែប៉ុន្មានអញ្ចឹងណាបាទបានថាយើងប្រៀបធៀបបើបង់មួយឆ្នាំឬ2ឆ្នាំឬ3ឆ្នាំតើតម្លៃវាធ្លាក់ប៉ុន្មានគឺខ្ញុំមានលទ្ធភាពបង់ប៉ុន្មានបង់មួយឆ្នាំឬក៏បង់2ឆ្នាំអញ្ចឹងយើងត្រូវដឹងថាបង់កាន់តែច្រើនការប្រាក់វាក៏កាន់តែច្រើនដូចគ្នាដែរអូខេអញ្ចឹងខ្ញុំចូលមក column D ចាអូខេអញ្ចឹងទី1ខ្ញុំដាក់ថាវាជាខែចុះអូខេ month ហើយនឹងទី1ទៀតខ្ញុំដាក់ជា monthly payment អូខេណោះអញ្ចឹងអូខេអញ្ចឹងខ្ញុំនឹងដាក់នៅនេះមកអានេះគឺជារូបមន្តរបស់វាអញ្ចឹងខ្ញុំដាក់ស្មើទៅខ្ញុំចូលសេរូបមន្តសារថ្មីដោយសារវាមានរូបមន្តហើយអូខេណោះបន្ទាប់មកអានេះយើងដាក់មកឧទាហរណ៍បើសិនជា12ខែ24ខែហើយនឹង36ខែណាឬក៏យើងចង់ដាក់30ខែអីដាក់ចង់ដាក់ប៉ុន្មានដាក់ប៉ុណ្្នឹងមក3ឆ្នាំអីយើងដាក់ខ្លួនឯងឧទាហរណ៍4ឆ្នាំ12គុណនឹងស្មើ12គុណនឹងគុណនឹង4នេះចឹងទៅស្មើ48ណាឬក៏យើងអត់នេះគុណខ្លួនឯងបានយើងដាក់48ក៏បានអូខេអញ្ចឹងខ្ញុំដាក់តែប៉ុណ្្នឹងទេមានតែ3លក្ខខណ្ឌហ្នឹងទេណាអានេះកុំភ្លេចដាក់វាស្មើនេះមកគឺយើងអាចសរសេរយកហ្មងណាបើយើងសេតម្លៃហ្នឹងហ្មងអត់ត្រូវទេយើងអាចដាក់ស្មើហ្នឹងឬក៏យករូបមន្តហ្នឹងយកទៅស្មើយកទៅប្រើបានអូខេអញ្ចឹងវិធី compare របស់វាគឺអាចចុចលើនេះមកអូខេបន្ទាប់មកចូលទៅក្នុង data what if analysis
cái này nắng cứ dương lên gỗ xịt cho đấy dương lên rô optimize rô tháng ta cu ta bong tịch màn thì đấy cứ dương còn bông ta priệp chip kia chẳng cái phải data tập bỏ lên máu chẳng nó không nắng tông cho mình đừng roll dương ọt miền pò miền roll lên nè dương miền tập pò miền column này cứ column đi cái nhé đầu bị đập pi đầu bị mà phải buôn này đang sàm vào mùi chắc cái dương trời tục về chào là ấy roll là sao giờ mình bình thế này đi chưa đủ muốn chẳng dương thầu tay vô pò miền đập pi đó ngạ vô tập pra nhé vô đập pi đến vô chân nó nè vô đập pi đến vô chân nó mạnh liền ní cái giờ khai đâu á phải buôn chân nó nè chẳng dương chụp mà lừa lại dương chân chẳng viên đừng vô đập pi vô chân nó không có làm bi nó việc bạn được muốn dùng phải buôn vô chân nó không là làm nắng viên được bạn ta lại được về máu ok chẳng chụp ok máu nè viên được bạn ta lại nè bởi dương bong dương vô căn đầy dù nắm bong có căn là tích đây ok bàn tay bong tích có ca bạ vì có bột cho này trả được này lại cái nhập đồ về cho cần xí cho này thế chẳng bác sân giờ đập pi mà phần này bong pi nắm những bong phần này bởi dựng bong 7 nắm những bong mình nè chẳng căn thì dú những bong căn là tích ok á bà ok nè chẳng nó không nắng cứ tẹt tôn cho mùi nâng miền vải bò tầm mùi ok miền vải bò tầm mùi thế bà sân chỉ dương chọn ăn pi vải bò các bạn đấy còn ngắt chọn ăn pi vải bò các bạn đấy cạnh này tìm mũi ở nhầm thải một tiết ok chẳng nó không lý nhưng đã việc khai anh đấy ok ok này tẹt tôn mùi khai cho đã khai anh đấy ok tập p mới tiết nhưng trong ban tẹt tôn cho mùi nâng cái hào tha nhầm vô đồ mà tối cho model cho vì có motor price nhưng trong mơ ta lại vì mà khó khăn niệm ấy ok chẳng bà sân chia nhầm đi bàn năng ok chẳng nhầm trong đồ mới tiết anh ấy cả này định muốn tẹt tông mới payment mới tiết cứ nhom trong đăng ha chốt bà sân chia một tô về ta lại ta pi này ok lại là pi này chẳng đập pi khai nhom bong màn mà tô về tại pi này hay mà pay 4 khai nhom bong màn nâng mũi tiết pi 500 nâng mũi tiết 7 hai nâng mũi tiết 7,500 ok chẳng nhom miền buồn một tô buồn một đèn thì khó nè buồn một đèn ok cho bên làm chọn màn tô thay đá chẳng bong hình dù tốt ai nâng nhom miền là tập hiệp ai tên bàn này chẳng thầu ok nắng cứ dân ai pra data table bàn ok cho nhom đồ về tôi chỉ ta lại lùi tầng cho này currency ok ok nè này cứ dân thầu vay ta lại cứ chị ấy đây dân trong tiệp thiếp dân là trong vô bom miền bảo viên nó không đi trong vị trí bảo cái phớ chọn lơ màu đàm select lơ bom miền nâng tầng ở máu cho tập nóng data what if analysis hơi dân vô data thật bỏ khơi về riêng miền role mình còn lầm ấy chẳng cứ vị trí về data chẳng tìm với cứ role nè cái nhá role vì chẳng những trong euro role nó vô tầm pin rồi nè chẳng cứ vô tầm pin nó lại này ta lại được cái này ok hai năng tí pí có lắm nèคือ có lắm biết đôi môn năng mình đấy cứ dựa tầm pin này cái xem map interest rate cứ tổng đại cho ok mà ok một tiệt nhầm plek đã rụp muốn nè chẳng dương select lại ní mấy nhưng khơi nhưng miền rụp muốn viên này mùi smart bị pram chẳng nhầm select mấy cứ nhưng mà toàn miền rụp muốn ấy kẹn nè cho mùi năng bộ nè khơi miền bàn sâu năng chẳng cả lại năng nè lại ní nhưng thâu tài chỉ rụp muốn những đã smart chỉ mùi năng bị mà ok chẳng cứ ta lại với nông màu tầng nhưng ai đã smart muốn của bạn rồi của bạn chẳng lại ní cứ bên vô kẹn nè dương ta tam rụp muốn để về miền này nhưng ai đồ về tôi chỉ currency bạn thì nhé nhưng tinh ta lại thay đá nhưng bong dù tốt cứ ta lại mà đông mà rồi chuyện trong bài dương trong man mà tô thái cho dương miền lôi mà đông mà rồi tích nhưng ai chạy vậy về là 7 năm bây giờ tao ok nó bà cái ai ta bộ condition format a xem những ai lên luôn ai mà đấy color ok ok nó anh ấy đặt tôn cho mùi năng data table cứ dương miền p variable
ឲ្យវាដូរទៅដើម្បីរកតម្លៃចុងក្រោយគេណាបើសិនជាយើងមានចង់ទិញតម្លៃ 3000 យើងមានម្ដុំ100ជាងយើងអាចបងប៉ុណ្ណេះចុះបង2ឆ្នាំអីចឹងទៅអូខេណាតាក់តងនេះយើងអាចប្រើមើលក្នុងនេះដូចគ្នាអូខេណាយើងមាន role យើងមាន column អូខេតាក់មួយទៀតគឺតាក់ទងជាមួយនឹង scenario manager គឺគេព្យាយាមគេហៅគេ plan A និង plan B គឺប្រៀបធៀបគ្នាឬក៏ plan C D អីផ្សេងទៀតណាអញ្ចឹងនៅក្នុងនេះគឺយើងមានគេ backupper មាន standard ហើយនិង luxury អញ្ចឹងទៅគឺគេព្យាយាមមានព័ត៌មានអស់ហើយគឺគេចង់ដូរឲ្យ compare គ្នាអូខេណាអញ្ចឹងយើងមកមើលរបស់វាយើងមាន column A column B ហើយនិង item របស់វាយើងមាន transport គេយើងមាន accommodation មាន food មាន activity អញ្ចឹងអានេះគឺតម្លៃវាមួយអូខេបើសិនជាវាជាប្រភេទluxury អីចឹងទៅ transport វាក៏រៀងថ្លៃជាងមុនអាហារអីក៏ថ្លៃជាងមុន activity អីថ្លៃជាងមុនចឹងទៅតើយើងមានលុយសម្រាប់ប្រើ package មួយណាអញ្ចឹងអូខេណោះបាទអូខេឥឡូវខ្ញុំចូលមក practice ខ្ញុំចូលទៅក្នុងមួយទៀតខ្ញុំទៅសេថា scenario manager អូខេខ្ញុំស៊ូមានដូចមុនដដែលអូខេទី1 item អូខេ item ដែលយើងយកទៅប្រើប្រាស់ក្នុង trip មួយហ្នឹងទី2 cost per person អូខេទី1 transport $15 accommodation $10 food 5 activity 10 total ចឹងកន្លែង total ហ្នឹងគឺមកពីពួកហ្នឹងបូកចូលគ្នាណាយើងអាចផា auto sum ទៅឬក៏ដាក់សេរូបមុនក៏សេចុះស្មើនឹង A B2 ដល់ B5 សេក៏បានប្រើ auto ក៏បានអូខេគឺស្មើ50អញ្ចឹងខ្ញុំដូរវាទៅជា currency អូខេអូខេណាអានេះគឺរបស់យើងអញ្ចឹងនៅក្នុងនេះគឺយើងមានជាងចង់បាន3ករណីឃើញទេយើងចង់បាន3ករណីមាន3 package មានតាក់ទងជាមួយនឹង backupper ឬក៏ standard ឬក៏ luxury អូខេណោះអញ្ចឹងអូខេយើងគឺយើងចាប់ផ្ដើមអូខេណាអញ្ចឹងដោយសារតែនៅក្នុងនេះគឺគេចង់ប្រៀបធៀប package យើងអត់អាចប្រើ table នេះទៀតទេដោយសារវាដូរ parameter ទាំងអស់ទាំង4ហ្នឹងពេលនេះយើងដូរបានតែ2ទេ row ឬក៏ column តែពេលនេះគឺយើងដូរទាំង4អូខេអញ្ចឹងវិធីដែលគេធ្វើគឺចូលទៅក្នុង data what if analysis យើងចូល scenario management អូខេក្នុងហ្នឹងគឺប្រភេទ scenario ឬក៏ package របស់យើងហ្នឹងយើងចុចក្នុង add នេះមកទី1យើងឈ្មោះអីយើងមានឈ្មោះអីមិញអីគេback packer អូខេតបមកយើងដូរអីគេណាគឺយើងដូរតម្លៃទាំងអស់នេះឃើញណាបន្ទាប់មកយើងអូខេមកអញ្ចឹងដូរអីគេទី1 back packer របស់យើងគឺដូចដើមតម្លៃរបស់វា15 អានេះគឺតម្លៃ basic low របស់វាយើងចុចអូខេមកឬក៏យើងចុច add ក៏បានដែរ add គឺវាថែម scenario ថ្មីទៀតបើយើងអូខេគឺនេះវាហត់មក line scenario របស់វាអញ្ចឹងខ្ញុំចុច add ពីនេះទៅក៏បានដែរអូខេមួយទៀតគឺប្រភេទ standard ហេអញ្ចឹងគឺដូចគ្នាវានឹងអូតូចាប់យកពីលើមកគឺយើងដូរទាំង4នឹងដូចគ្នាហើយយើងចុចអូខេមកអូខេអញ្ចឹង standard របស់យើងគឺឡើងទៅជា25 transport យើងរៀងថ្លៃតិចជិះឡានរៀងលយតិច40អូខេ40ហើយនឹង15អូខ
cái anh em chụp ad đấy bên họ thay khối làm sao chụp ad mình của dân mình tức cứ luxury cái chẳng bây giờ chụp ad đó vì còn là auto sale hay vì bạc cát mày vậy cứ mới tức cứ luxury đôi khi về auto detect đó dân chụp ok máu tập máu cái này nó về làm được chia hạ sấp mà rồi chụp sấp hay nắng sam sấp ok dân chụp ok nhẹ dừng miền bàn bày sòng đá trong vị để cái trong mơ thì không trong mơ mở luxury màn chứ những chuyện lừa luxury máu tao mong chuyện show nè chẳng ta lại viên vô ở lại bỏ luxury vô một đồ bây giờ lại trong khỏi viết bảo viết cứ hồ đò mà phải pi rồi hạ sấp quá chẳng dừng mình lùi pay đi gọi dừng trong pay ta lại năng ọt mình làm mình lùi mình ấy tới dừng trong pay lại ọt gửi mơ sòng đá mới mạch đá show mà đây khi dừng khơi sòng đá bạn nữa đi gọi dừng ấy trong hiện sale lùi tí chứ cho những ai phá mới nàyคือตลาดตาหาสับเองบ่าอันนี้คือแกหาแต่ตรงมือซีนาริโอไปคล้ายยังอาจเซลวีของน้องมั้งนะที่ยังแผลมันแผลยังเนี่ยตลาดประเภทสองได้คือปันแหน่โอเคให้ดับไปยังจ้องมาใกล้จ้องมาไทม์ไอ้ที่ยังอาจมาเถิดบานเลยก็ลบมวยนาจอไทม์ประเภทไดมอนด์ไอ้มัสเซนเจ็ดบานหรือก็กะไหนมันที่ยังจ้องxe đã oi mất thẻ dương mờ mà lâu dương bạc mờ ấy xe Excel lâu hiện bộc bạ biết là khi mờ lơ tủ sập ấy bạ mờ chẳng như trong tiếp thiệp khi ấy dương bài về mất cho what if analysis cho mất viên sale và dương chụp summary đang màu khi nè summary nó mất tao mất visual thao đi xạo vi kỳ chẳng ta lại trong khối bây giờ cường nè vì ô tô ở dưới độ việc đó trong màn nè trong khối nè hết tập nói dân chụp vô lời đừng nói dân chụp ok mất chẳng nguyên là bậc report ở giường ok á bà nguyên là bậc report ở giường nè bạn nè bà dương tập hết bạn packer nâng lại rùm an đấy hay nâng cái hai cái lại mùi màn chắc lại muối giờ đăng ấy kìa nè dương chỗ một thằng này máu copy tịt màu ok copy máu ok dùm lại này máu bè muối này total dương ai screenshot ở nướng nhà ơi mình thẻ dương bàn nó không telegram rất quan trọng bàn là mùi ná giờ mùi nâng tàu ok nó chắc chắn tôn cho mùi nâng bày nó cứ dương miền ok nó dương miền bày tăng pico chic cứ dương PM rồi thà tao nhưng phơi phải nói bàn tịnh phật mà nằm bày ở nhóm bàn e ok đặt PTP cứ nhóm ai tiết thiệp đấy thà bởi nhóm miền đồ ta chấm nón năm thế nhưng phơi tầm muối bàn đấy ta roll muối bàn đấy tại bởi nhóm trong tiết thiệp roll phong và lấm phong ha ý miền năm hay miền ta lại bỏ một tô tiết gì ai tiết thiệp pì hay dương mới thay dương miền lùi màn nhưng trong bàn ta lại nà hay cua tái bằng màn khai thì màn năm mình đó tập p tại tông mình scenario cứ việc bỏ miền viết đô lơ pì vài bỏ viết đô lơ pì ok đồ lừa vì tí cứ cứ bạn nắm cứ dừng đồ transport phong đồ food phong activity phong đồ xem dẫn lơ hốt đó nó chia up hốt đó sam spi vài bỏ rồi hay dừng sub generate report bạn này bạn ok nó bạn chẳng bây giờผิด thiệp tao nâng cáiผิด thiệp tao nâng sầm mày cá đôi đầy dừng lọt riến á thì họ tẹt toàn chung ở nắng giờ mình vai mà px buộc bầy vậy chẳng tao chẳng kia nâng rồi x bà xanh chỉ dương trong màn anh ấy 8 ok rồi còn không nít dương miền này kể dương miền xàm sấp buộc xài pí buộc x ok anh ấy cứ vai bảo dương chẳng dương trong rồi x ta x má nằm bay ở ngoài bàn 8 nè chắc nhưng đỏ mấy cao tốt nhưng họ khởi nhà anh này thì họ tẹt tông với những tập chia dương chẳng sẽ điên kia đã anh ấy được kia chẳng viên đừng coi đồ vài đó mùi chẳng vai dương mà mán vài dương mà nâng p âm thi này cái function bảo vía này đập pí chai ở đập pí sao muối nè pí chai ở đập pí trên muối nâng internet rate bảo dương
ចំនួនរបស់វា12ខែណាហើយនឹងលុយរបស់វាគឺដក 2500 ឧទាហរណ៍របស់វាអញ្ចឹងគេមានវាយរបស់គេអានេះគឺរូបមន្តរួមដល់ពេលរូបមន្តវាទៅតាមខែរបស់វាដូរ12នេះហើយ12នេះ12រហូតដោយសារយើងយកឆ្នាំចែកនឹង12ឲ្យបានចេញជាខែចានេះវាដូរទៅជា x អូខេអានេះវាដូរទៅជា x អូខេអានេះដូរទៅជា x អញ្ចឹងយកអានេះគឺជា x យក x មួយជំនួសមកបាន y យក x យកមួយជំនួសមកបាន y ណោះបាទដូចគ្នានេះដូចគ្នាគ្រាន់ថាសម័យកាល y របស់វាមាន x1 x2 ចាវាមាន x1 x2 អញ្ចឹងគេអាចដាក់រូបមន្តរបស់វា y ស្មើនឹងខ្ញុំ copy ពីនេះខ្ញុំប្រើមកទៅស្តីងគ្នាអានេះនៅដដែលមួយ x អានេះទៅជាដកx1 អានេះ x2 អានេះ x1 អូខេអញ្ចឹងយក x1 x2 យកមកជំនួសមកយើងនឹងបាន y អានេះគឺប្រភេទបែបហ្នឹងតែពេលមួយនេះមិនមែនជាសម័យកាលបែបហ្នឹងគឺតាក់ទងជាមួយនឹងយើងអាចដូរបានច្រើនជាប្រភេទ scenario បើខ្ញុំធ្វើបើខ្ញុំដូរអានេះមួយតម្លៃវាប៉ុន្មានខ្ញុំដូរនេះមួយតម្លៃប៉ុន្មានដូរនេះមួយតម្លៃប៉ុន្មានអូខេណាអានេះតាក់ទងជាមួយនឹងwhat if analysis 3ហ្នឹងបាទនៅក្នុងនេះគេ compare ឲ្យយើងតាក់ទងជាមួយនឹង target តាក់ទងជាមួយនឹង option ផ្សេងៗអានេះគឺយើងប្រៀបធៀបណាបាទអញ្ចឹងនៅក្នុងនេះគេថាបានរហូតដល់32 simulation បាន32 variable អូខេណាបាទអរគុណច្រើនយើងតាក់ទងមួយ what if analysis យើងចាប់ប៉ុណ្ណឹងបាយបាយ